ំណាប់អារម្មណ៍មួយនេះបានចេញពីបបោមាត់ផ្ទាល់របស់ប្រធានធនាគារអភិវឌ្ឍន៍អាហ្វ្រិកលោកអាគីនវូមីអាដេស៊ីណានៅវេទិកាសេដ្ឋកិច្ចពិភពលោកក្នុងទីក្រុងដាវូសប្រទេសស្វីសលោកអាដេស៊ីណាបានបញ្យល់ដោយមិនលាក់លៀមថាកំណើនសេដ្ឋកិច្ចចិនធ្លាក់បានបង្កក្តីបារម្ភសម្រាប់ទាំងអស់គ្នាព្រោះវានឹងធ្វើឲ្យចិនកាត់បន្ថយការទិញវត្ថុធាតុដើមពីក្រុមប្រទេសដែលលក់វត្ថុធាតុដើមទៅឲ្យចិននៅក្នុងបញ្ហានេះប្រធានធនាគារអភិវឌ្ឍន៍អាហ្វ្រិកបានលើកករណីទ្វីបអាហ្វ្រិកដែលនាំវត្ថុធាតុដើមជិត 85% របស់ខ្លួនទៅកាន់ប្រទេសចិនគួររំលឹកថានៅថ្ងៃច័ន្ទទី21មករាពលមួយថ្ងៃមុនបើកវេទិកាសេដ្ឋកិច្ចពិភពលោកប្រចាំឆ្នាំលើកទី49ក្នុងទីក្រុងដាវូសប្រទេសស្វីសចិនបានប្រកាសឲ្យដឹងពីកំណើនសេដ្ឋកិច្ចរបស់ខ្លួនត្រឹម 6.6% ក្នុងឆ្នាំ2018ដែលជាកម្រិតមួយទាបខ្លាំងមិនធ្លាប់មានគិតតាំងពីជិត30ឆ្នាំកន្លងទៅខុសពីក្រុមប្រទេសអភិវឌ្ឍន៍ដែលមកទល់ពេលនេះកំពុងបន្តមានស្ថានភាពសេដ្ឋកិច្ចទប់ទល់និងមិនសូវបារម្ភក្រុមប្រទេសដែលកំពុងមានសេដ្ឋកិច្ចរីកលូតលាស់ខ្លាំងហាក់ភ័យស្លន់ស្លោខ្លាំងនេះក៏ដោយសារក្នុងរយៈពេលប៉ុន្មានទសវត្សរ៍ចុងក្រោយសេដ្ឋកិច្ចរបស់ក្រុមប្រទេសទាំងនេះបានពឹងលើចិនដែលទិញវត្ថុធាតុដើមនិងផលិតផលកសិកម្មយ៉ាងច្រើនសម្បើមពីខ្លួនក្រៅពីក្រុមប្រទេសអាហ្វ្រិកការបន្ថយទិញវត្ថុធាតុដើមពីចិនក៏ជាក្តីបារម្ភចំពោះក្រុមប្រទេសអាស៊ីនិងអាមេរិកឡាទីនដែលពិសេសអាមេរិកឡាទីនដែលការលក់វត្ថុធាតុដើមទៅឲ្យចិនបានស្ទុះឡើងខ្លាំងតាំងពីដើមទសវត្សរ៍ឆ្នាំ2000ប្រទេសដែលបារម្ភខ្លាំងជាងគេគឺមិចស៊ិចដែលចិនជាដៃគូប្រជាកម្មទី2បន្ទាប់ពីអាមេរិកទន្ទឹមនឹងផលវិបាកកើតចេញពីកំណើនសេដ្ឋកិច្ចចិនធ្លាក់ចុះក្រុមប្រទេសដែលកំពុងមានសេដ្ឋកិច្ចរីកលូតលាស់ខ្លាំងក៏កំពុងជួបការលំបាកកើតចេញពីតម្លៃប្រេងឆៅធ្លាក់ថ្លៃនិងកំណើនអត្រាការប្រាក់ពីធនាគារកណ្ដាលអាមេរិកដែរនៅក្នុងទីក្រុងដាវូសគ្រប់គ្នាបានយល់ឃើញដូចគ្នាថាគ្រាន់តែចិនចាប់ផ្ដើមក្តៅខ្លួនស្ទិញត្រឹម38អង្សាមានប្រទេសជាច្រើនបានចាប់ផ្ដើមគ្រុនញាក់ឡើងកម្ដៅ42អង្សាបាត់ទៅហើយយើងសូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនិយាយពីប្រទេសថៃព្រះមហាក្សត្រថៃព្រះបាទមហាវីរៈលង្កនបានឡាយប្រហ័នលេខាថ្ងៃពុធនេះលើព្រះរាជក្រឹត្យដើម្បីកំណត់ជាផ្លូវការឲ្យមានការរៀបចំបោះឆ្នោតសភាជាលើកទី1ចាប់តាំងតែពីរដ្ឋប្រហារឆ្នាំ2014មកតបតែការបោះឆ្នោតនេះនឹងមិនត្រូវប្រព្រឹត្តទៅនៅថ្ងៃទី24កុម្ភៈដូចការគ្រោងទុកពីមុននោះទេត្រូវលើកទៅធ្វើនៅថ្ងៃទី24ខែមីនាវិញសូមស្ដាប់សេនឌីណាយោងតាមរដ្ឋធម្មនុញ្ញថ្មីរបស់ថៃការបោះឆ្នោតសភាត្រូវរៀបចំធ្វើឡើងក្នុងរយៈពេលយ៉ាងយូរបំផុត150ថ្ងៃចាប់តាំងពីថ្ងៃរដ្ឋធម្មនុញ្ញចូលជាធរមានពូលគឺយ៉ាងយូរបំផុតត្រឹមថ្ងៃទី9ខែឧសភាឆ្នាំ2019ការពិភាក្សាកន្លងមកគេឃើញថារបបសឹកថៃធ្លាប់បានប្រកាសសន្យាថានឹងរៀបចំការបោះឆ្នោតនេះទៅតាមការកំណត់របស់រដ្ឋធម្មនុញ្ញហើយគ្រងបោះឆ្នោតនៅថ្ងៃទី24ខែកុម្ភៈក៏ប៉ុន្តែនេះគ្រាន់តែជាការសន្យាក្រៅផ្លូវការតែប៉ុណ្ណោះព្រះរាជក្រឹត្យបានព្រះមហាក្សត្រទើបនឹងចុះហត្ថលេខានៅថ្ងៃប៉ុននេះទើបជាការកំណត់ផ្លូវការឲ្យមានការបោះឆ្នោតដោយកំណត់ឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតជាអ្នកទទួលបន្ទុកកំណត់ការបរិច្ឆេទនិងជាអ្នកទទួលខុសត្រូវក្នុងការរៀបចំការបោះឆ្នោតនេះប៉ុន្មានម៉ោងក្រោយព្រះមហាក្សត្រចេញព្រះរាជក្រឹត្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថៃបានប្រកាសឲ្យដឹងថាការបោះឆ្នោតសភានឹងត្រូវប្រព្រឹត្តទៅនៅថ្ងៃទី24ខែមីនាឆ្នាំ2019ពោលគឺមួយខែក្រោយការបរិច្ឆេទដែលគេគ្រោងទុកកាលពីពេលកន្លងមកនឹងជាមួយខែមុនពិធីឡើងគ្រងរាជព្រឹត្តិការណ៍របស់ព្រះបាទមហាវិចិត្រាលង្កនដែលនឹងគ្រងធ្វើពីថ្ងៃទី4ដល់ថ្ងៃទី6ខែឧសភា
ដោយសារតែការបោះឆ្នោតសភាត្រូវរៀបចំធ្វើឡើងវិញថាថៃបានចាប់ផ្ដើមធ្លាក់ចុះក្នុងវិបត្តិនយោបាយកាលពីឆ្នាំ2006កន្លងទៅក្រោយពីមានរដ្ឋប្រហារទម្លាក់លោកនាយករដ្ឋមន្ត្រីថាក់ស៊ីនឈីណាវ៉ាន់ចាប់តាំងពីពេលនោះមកឆាកនយោបាយថៃត្រូវប្រឈមមុខនឹងបញ្ហាជាប់ជាប្រចាំដោយលីលំរវាងការបោះឆ្នោតបាតកម្មអាវលឿងនិងអាក្រហមអំពើហិង្សានិងចុងក្រោយ រដ្ឋប្រហារសាជាថ្មីនៅឆ្នាំ2014ដើម្បីទម្លាក់លោកស្រីយិងឡាក់ចេញពីតំណែងចាប់តាំងពីពេលនោះមកថៃត្រូវឋានក្រោមការគ្រប់គ្រងដោយរបបសឹកដោយមានអតីតអគ្គមេបញ្ជាការកងទ័ពគឺលោកប្រយុទ្ធចន្ទរោចាជានាយករដ្ឋមន្ត្រីអ្នកក្នុងរយៈពេលប្រមាណខែចុងក្រោយនេះគេសង្កេតឃើញមានគណៈបកនយោបាយជាច្រើនក្នុងនោះរួមមានទាំងគណៈបកស្និទ្ធនិងក្រុមរបស់លោកថាក់ស៊ីនផងនិងគណៈបកដែលស្និទ្ធនិងមេដឹកនាំយោធាថៃផងបាននាំគ្នា
ក៏ប៉ុន្តែដំណើរការចុះឈ្មោះជាបេក្ខជនឈរឈ្មោះបោះឆ្នោតជាប្រកាសនៅមិនទាន់ត្រូវបានចាប់ផ្ដើមឡើងនៅឡើយនោះទេនៅពេលនេះបានប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសឲ្យដឹងថាដំណើរការចុះឈ្មោះបេក្ខជននឹងត្រូវបើកធ្វើចាប់ពីថ្ងៃទី4ដល់ថ្ងៃទី8ខែកុម្ភៈហើយឈ្មោះបេក្ខជននឹងត្រូវប្រកាសជាប្រកាសនៅថ្ងៃទី15ខែកុម្ភៈខាងមុខចំណែកនៅក្នុងប្រទេសវេនេស៊ុយអេឡាក្រុមអ្នកប្រឆាំងនិងក្រុមអ្នកគាំទ្រលោកប្រធានាធិបតីនីកូឡាម៉ាឌូរូផ្ដើមសាកកម្លាំងគ្នាតាមរយៈក្បួនបាតកម្មនៅថ្ងៃពុធនេះក្រុមគណៈបកប្រឆាំងដែលបន្តមិនទទួលស្គាល់អាណត្តិទី2របស់លោកប្រធានាធិបតីនីកូឡាម៉ាឌូរូបានអំពាវនាវឲ្យបង្កើតរដ្ឋាភិបាលអន្តរកាលមួយឆ្ពោះទៅរៀបចំការបោះឆ្នោតឡើងវិញអ្វីដែលជាការកាត់សម្គាល់ក្បួនបាតកម្មតទល់គ្នារវាងក្រុមអ្នកប្រឆាំងនិងក្រុមអ្នកគាំទ្រលោកម៉ាឌូរូនាពេលនេះបានធ្វើឡើង2ថ្ងៃបន្ទាប់ពីមានទាហានចំនួន27នាក់បានចេញមកប្រកាសឲ្យមានការងើបបះបោរទម្លាក់លោកម៉ាឌូរូតើលោកម៉ាឌូរូបានចោទអាមេរិកថាជាអ្នករៀបចំឲ្យមានតែលោកម៉ាឌូរូបានចោទអាមេរិកថាជាអ្នករៀបចំឲ្យមានរដ្ឋប្រហារទម្លាក់លោកជុំវិញព័ត៌មាននេះយើងនឹងវិលមកលំអិតជាមួយនឹងគួយគុណធីរ៉ានៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនេះពេលបន្តិចទីនេះនៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលទើបនឹងចូលកាន់តំណែងជាសមាជិកមិនអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិថ្ងៃអង្គារម្សិលមិញបានអំពាវនាវដល់អង្គការសហប្រជាជាតិទទួលស្គាល់ប៉ាឡេស្ទីនជារដ្ឋឯករាជ្យទន្ទឹមនឹងនេះដែរឥណ្ឌូនេស៊ីក៏បានធ្វើការរិះគន់តិចតៀនទៅលើអ៊ីស្រាអែលនៅក្នុងការបន្តធ្វើអាណានិគមកិច្ចនៅលើទឹកដីកាន់កាប់ប៉ាឡេស្ទីនលើពីនេះឥណ្ឌូនេស៊ីបានធ្វើការស្ដីបន្ទោសយ៉ាងខ្លាំងដល់ប្រទេសអាមេរិកនៅក្នុងការមិនព្រមដើរតាមយន្តការពហុភាគីយើងស្ដាប់នួយបាណដេតរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីកាលពីថ្ងៃអង្គារម្សិលមិញនៅឱកាសជជែកពិភាក្សាប្រចាំខែរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដៃពីតំបន់ដាមូពីបានអំពាវនាវសូមឲ្យអង្គការសហប្រជាជាតិទទួលស្គាល់ប៉ាឡេស្ទីនជារដ្ឋឯករាជ្យប្រទេសឥណ្ឌូនេស៊ីដែលទើបនឹងបានចូលកាន់តំណែងជាសមាជិកមិនអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខចាប់តាំងពីថ្ងៃទី1មករា2019សម្រាប់រយៈពេល2ឆ្នាំមិនតែប្រមោះប្រមុខការទូតឥណ្ឌូនេស៊ីថែមទាំងទទួលជាថាក្នុងនាមជារដ្ឋឯករាជ្យមួយរបស់អង្គការសហប្រជាជាតិជារឿងធម្មតានិងសំខាន់ខ្លាំងណាស់សម្រាប់ប៉ាឡេស្ទីនរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីដដែលក៏បានបរិហាផងដែរនៅលើការបង្កហេតុនានារបស់អ៊ីស្រាអែលនិងការបន្តសាងសង់លំនៅឋានដោយខុសច្បាប់របស់អ៊ីស្រាអែលនៅលើទឹកដីប៉ាឡេស្ទីនចំពោះឯកអគ្គរដ្ឋទូតប៉ាឡេស្ទីនវិញការបន្តធ្វើអាណានិគមកិច្ចរបស់អ៊ីស្រាអែលនៅលើទឹកដី
ប៉ាឡេស្ទីននិងអាចឲ្យមានការបាត់បង់ទំនុកទុកចិត្តទៅលើក្រុមប្រឹក្សាសន្តិសុខឯកអគ្គរដ្ឋទូតប៉ាឡេស្ទីនថែមទាំងបានអំពាវនាវដល់បណ្ដារដ្ឋទាំងអស់ដែលនៅពុំទាន់ធ្វើឲ្យទទួលស្គាល់ប៉ាឡេស្ទីនជារដ្ឋឯករាជ្យដោយគាំទ្រសេចក្តីស្នើរបស់លោកដើម្បីឲ្យប៉ាឡេស្ទីនក្លាយទៅជារដ្ឋពេញសិទ្ធិរបស់អង្គការសហប្រជាជាតិរដ្ឋមន្ត្រីកាបូតេឥណ្ឌូនេស៊ីវិញបានសម្ដែងការប្រឆាំងនឹងអាមេរិកដោយបានគូសបញ្ជាក់ថាដំណើរការសន្តិភាពទាំងអស់ទាមទារចាំបាច់នូវភាពស្របច្បាប់មួយក្រុមការដឹកនាំរបស់យន្តការពហុជាតិបើមិនដូច្នោះទេរាល់ផែនការសន្តិភាពនឹងត្រូវទទួលបរាជ័យចំណែកឯកអគ្គរដ្ឋទូតអ៊ីស្រាអែលប្រចាំអង្គការសហប្រជាជាតិវិញបានថ្លែងបកថាអ៊ីរ៉ង់គិតតែពីរោគរឿងអ៊ីស្រាអែលដោយអ៊ីរ៉ង់បានចំណាយក្នុងចំនួនទឹកប្រាក់7000លានដុល្លារក្នុងមួយឆ្នាំដើម្បីពុតគងសម្រាប់អំពើភេរវកម្មនៅមជ្ឈមបូព៌ាយោងតាមឯកអគ្គរដ្ឋទូតអ៊ីស្រាអែលប្រចាំអង្គការសហប្រជាជាតិដដែលនេះចំនួនទឹកប្រាក់ទាំង7000លានដុល្លារនោះគឺ4000លានដុល្លារនឹងផ្ដល់ឲ្យរបបសេរី1000លានដុល្លារឲ្យដល់ចលនាអេបូឡាលីបង100លានដុល្លារដល់ពួកអ៊ូទៀមស៊ីអ៊ីតនៅអ៊ីរ៉ាក់និង50លានដុល្លារដល់ចលនាប៉ាឡេស្ទីនហាម៉ាស់ក៏ព្រមទាំង70លានដុល្លារទៀតឲ្យដល់ចលនាអ៊ីស្លាមជីហាតរីឯ10លានដុល្លារដល់ចលនាហ៊ូទីនៅប្រទេសយេម៉ែននៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីនៅប្រទេសវេនេស៊ុយអេឡាក្រុមអ្នកប្រឆាំងនិងក្រុមអ្នកគាំទ្រលោកនីកូឡាម៉ាឌូរ៉ូផ្ដើមសាកកម្លាំងគ្នាជំនាញព័ត៌មាននេះយើងមានបទអន្តរកម្មពីគុណធីរ៉ាជួយសុគុណធីរ៉ាសួស្ដីសុភ័ណ្ឌគុណធីរ៉ាតើអ្វីទៅជាដើមចមដែលជំរុញឲ្យប្រទេសវេនេស៊ុយអេឡានឹងធ្លាក់ក្នុងវិបត្តិនយោបាយតានតឹងរបៀបនេះដើម្បីអាចយល់ព្រឹត្តិការណ៍មួយនេះបានសុភ័ណ្ឌគេត្រូវត្រឡប់ក្រោយមើលការបោះឆ្នោតប្រធានាធិបតីក្នុងថ្ងៃទី20ឧសភាឆ្នាំ2018ដែលជោគជ័យបានធ្លាក់ក្នុងដៃប្រធានាធិបតីផុតអណត្តិលោកនីកូឡាម៉ាឌូរ៉ូដោយទទួលបានសម្លេងគាំទ្រជិត 70% តែបញ្ហានៅត្រង់ថាមានគណៈបកប្រឆាំងមួយចំនួនបានធ្វើពហិការមិនចូលរួមបោះឆ្នោតហើយគណៈបកប្រឆាំងដែលបានចូលរួមបោះឆ្នោតបានប្រកាសមិនទទួលស្គាល់លទ្ធផលដោយពួកគេយល់ថាការបោះឆ្នោតនោះមានបង្កប់ដោយភាពមិនប្រក្រតីជាច្រើនរួមទាំងការលួចបន្លំសញ្ញាឆ្នោតផងក្រៅពីក្រុមគណៈបកប្រឆាំងនៅវេណេស៊ុយអេឡាការជាប់ឆ្នោតប្រធានាធិបតីអាណត្តិទី2របស់លោកម៉ាឌូរ៉ូកាល់ណូក៏ត្រូវបានសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងសម្ព័ន្ធនៃ14ប្រទេសក្នុងទ្វីបអាមេរិកនិងការ៉ាអ៊ីបប្រកាសមិនទទួលស្គាល់ដែរតែទោះជាយ៉ាងនេះក្តីក៏គ្មានអ្វីអាចរារាំងឲ្យលោកម៉ាឌូរ៉ូស្បត់ចូលកាន់តំណែងប្រធានាធិបតីអាណត្តិទី2សម្រាប់រយៈពេល6ឆ្នាំកាលពីថ្ងៃទី10មករាឡើយប៉ុន្តែស្របពេលគ្នានេះក្រុមគណៈបកប្រឆាំងក៏មិនឈរអោបដៃនៅស្ងៀមដែរហើយបន្តការប្រឆាំងមកដល់ពេលនេះអ្នកដែលបានចេញមុខតទល់នឹងលោកម៉ាឌូរ៉ូខ្លាំងជាងគេគឺប្រធានសភាលោកហ៊ាន់ហ្គៃដូគួរបញ្ជាក់ថាបច្ចុប្បន្នសភាកំពុងស្ថិតក្រោមការគ្រប់គ្រងរបស់គណៈបកប្រឆាំងហើយគឺលោកហ៊ាន់ហ្គៃដូរូបនេះឯងដែលបានប្រកាសឲ្យមានបាតុកម្មប្រឆាំងនឹងលោកម៉ាឌូរ៉ូក្នុងថ្ងៃទី23មករានេះរីឯជំរើសយកថ្ងៃទី23មករានេះទៅសោតក៏មិនមែនជាជំរើសចៃដន្យដែរព្រោះវាជាថ្ងៃធ្លាក់ពីអំណាចរបស់អតីតអ្នកកាន់អំណាចផ្ដាច់ការនៅវេណេស៊ុយអេឡាលោកម៉ាក្រូពេរេជីមេណេក្នុងថ្ងៃទី23មករាឆ្នាំ1958តើលោកម៉ាឌូរ៉ូនឹងទទួលវាសនាដោយលោកជីមេណេកាលពី61ឆ្នាំឬ
នៅមិនទាន់អាចឆ្លើយបានទេនៅពេលនេះអ្វីដែលគេអាចឆ្លើយបានលោកម៉ាឌីរ៉ូកំពុងបន្តចាត់ទុកការជាប់ឆ្នោតជាថ្មីរបស់លោកថាជារឿងស្របច្បាប់និងបានអំពាវនាវដល់ក្រុមសកម្មជនរបស់លោកឲ្យចុះផ្លូវតតាំងទល់នឹងក្រុមប្រជាជនវិញអាសព័ន្ធចាទន្ទឹមនឹងអំពាវនាវឲ្យក្រុមសកម្មជនធ្វើបាតកម្មគ្រប់គ្រងទល់នឹងប្រឆាំងលោកម៉ាឌូរ៉ូបានចោទរដ្ឋបាលអាមេរិកទាំងពីរបាត់រៀបចំរដ្ឋប្រហារហ្វាស៊ីសទម្លាក់លោកតើលោកម៉ាឌូរ៉ូសំអាងទៅលើភ័ស្តុតាងអ្វីខ្លះដែលហ៊ានចោទអាមេរិកយ៉ាងដូចនេះនិយាយជារួមសព័ន្ធនេះមិនមែនជាលើកទី1ទេដែលរដ្ឋបាលអាមេរិកនិងរបបដឹកនាំនៅវេណេស៊ុយអេឡាបានដំឡើងសម្លេងដាក់គ្នានោះឬគេអាចនិយាយបានថាទំនាក់ទំនងរវាងទីក្រុង Washington និងទីក្រុង Caracas មិនខុសអ្វីពីប្រេងនិងទឹកនោះឡើយក្រោមភ្នែកជ្រមុះរបស់រដ្ឋបាលអាមេរិកកាំងរបបដឹកនាំក្នុងចំនួនលោក Hugo Chavez ក៏ដូចជាលោក Nicolas Maduro ជារបបដឹកនាំផ្ដាច់ការក្នុងខែសីហាឆ្នាំ2017ពលក្នុងពេលកើតមានអំពើហិង្សាយ៉ាងបង្ហូរឈាមនៃការបោះឆ្នោតសភាវេណេស៊ុយអេឡាលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានដាក់ទណ្ឌកម្មលើលោកម៉ាឌូរ៉ូនិងប្រមានវាប្រហារផ្លូវយោធាទៀតផងបើចាំបាច់ដោយឡែកការចោទរដ្ឋបាលអាមេរិកពីបទរៀបចំរដ្ឋប្រហារទម្លាក់លោកម៉ាឌូរ៉ូពេលនេះត្រូវបានក្រុមមនុស្សជំនិតរបស់លោកម៉ាឌូរ៉ូចង្អុលមុខអនុប្រធានាធិបតីអាមេរិកលោកម៉ៃសផែនរដ្ឋមន្ត្រីក្រសួងទូរគមនាគមន៍វេណេស៊ុយអេឡាលោកយ៉ូរ៉ូទ្រីហ្គេបានចោទលោកផែនស៍ពីបទមានសមណជិតជាមួយក្រុមបាតុកោរបស់គណៈបកប្រឆាំងនិងបានបញ្ជាឲ្យក្រុមភេរវជនបង្កអំពើហិង្សាបាញ់ប្រហារលើហ្វូងបាតុកោរបស់ក្រុមប្រឆាំងនៅក្នុងក្បួនបាតកម្មថ្ងៃនេះតាមលោករ៉ូទ្រីហ្គេលោកម៉ៃផែនស៍បានអំពាវនាវឲ្យកងទ័ពដែលបះបោរប្រឆាំងលោកម៉ាឌូរ៉ូប្រគល់អាវុធទៅឲ្យមនុស្សមួយក្រុមទុកសម្រាប់បាញ់ប្រហារលើហ្វូងបាតុកោរបស់ប្រឆាំងលោករ៉ូទ្រីហ្គេបានចាត់ទុកទង្វើរបស់អនុប្រធានាធិបតីអាមេរិករបៀបនេះថាជាការលាបពណ៌ដើម្បីទម្លាក់ការទទួលខុសត្រូវនៃអំពើហិង្សានេះទៅលើរដ្ឋាភិបាលគួររំលឹកថាក្នុងថ្ងៃទី21មករាមានក្រុមទាហាន27នាក់បានប្រកាសឲ្យពលរដ្ឋងើបបះបោរប្រឆាំងលោកម៉ាឌូរ៉ូតែនៅទីបំផុតទាហានទាំង27នាក់នោះត្រូវបានរដ្ឋអំណាចក្របួចកជាប់យ៉ាងណាក៏ដោយនេះជាសញ្ញាមួយដែលបញ្ជាក់ពីស្ថានភាពកាន់តែធ្លាក់ដុនដាបនៅវេណេស៊ុយអេឡាសព័ន្ធមួយវិញទៀតគុណធារាតាព្រឹត្តិការណ៍នៅវេណេស៊ុយអេឡានេះពេលនេះអាចនឹងកើតមានជាថ្មីដូចនៅក្នុងឆ្នាំ2017ដែរឬទេហើយថាតើវិបត្តិមួយនេះអាចនឹងបាត់បង់ចប់ទៅតាមច្រកណាដែរចា៎បើវានៅមិនទាន់ដូចព្រឹត្តិការណ៍ក្នុងឆ្នាំ2017សព័ន្ធក៏ព្រឹត្តិការណ៍សប្តាហ៍ថ្ងៃកំពុងធ្វើដំណើរលើផ្លូវដ៏ដែលមួយនេះនឹងប្រហែលជាអាចធ្លាក់ក្នុងជ្រោះផងក៏មិនដឹងសម្រាប់លោកនីកូឡាម៉ាឌូរ៉ូគួររំលឹកថាក្នុងឆ្នាំ2017គឺជាអំពើហិង្សាដែលបានកើតចេញពីការបោះឆ្នោតសភាដែលបានបណ្តាលឲ្យមានមនុស្សប្រមាណជា125នាក់បានស្លាប់គេនៅមិនទាន់ដឹងថាតើក្បួនបាតុកម្មរៀបចំដោយក្រុមគណៈបព្វឆាំងលើកនេះមានទំហំប៉ុណ្ណានិងមានមនុស្សប៉ុន្មានអ្នកចូលរួមទេបន្ទាប់មកក៏នៅមានក្បួនបាតុកម្មរៀបចំដោយក្រុមអ្នកគ្រប់គ្រងរដ្ឋាភិបាលរបស់លោកប្រធានាធិបតីនីកូឡាម៉ាឌូរ៉ូដែរតែគេត្រូវហ៊ានទទួលស្គាល់ថាបរិយាកាសនយោបាយក្នុងឆ្នាំ2017មិនដូចគ្នានឹងបរិយាកាសនៅពេលនេះទេមិនដូចគ្នាព្រោះទី1អំណាចប្រជាការរបស់លោកម៉ាឌូរ៉ូបាននឹងកំពុងទទួលរងការប្រឆាំងកាន់តែខ្លាំងនៅក្នុងស្រុកនិងពីសហគមន៍អន្តរជាតិមានសហរដ្ឋអាមេរិកសហភាពអឺរ៉ុបរួមទាំងក្រុមប្រទេសនៅអាមេរិកឡាទីនផងដែរហើយទី2ស្ថានភាពសេដ្ឋកិច្ចក្នុងស្រុកកំពុងបន្តធ្លាក់ដុនដាបកាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃ
ចង់ឬមិនចង់លោកម៉ាឌីរ៉ូដែលទើបមានអាយុ56ឆ្នាំកំពុងសោយរាជ្យនៅក្នុងប្រទេសជំងឺប្រេងកាតមួយដែលពលរដ្ឋខ្វះអាហារទទួលទានគ្រប់យ៉ាងអត្រាអតិផរណាអាចនឹងកើនដល់ទៅ10%ក្នុងឆ្នាំ2019ហើយគ្រាន់តែក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះមានពលរដ្ឋវេណេស៊ុយអេឡាជិត3លាននាក់បានភៀសខ្លួនទៅស្វែងរកជីវភាពសមរម្យនៅក្នុងប្រទេសក្បែរខាងនេះជាព្រឹត្តិការណ៍មួយដែលគ្មានប្រទេសណាមួយនៅអាមេរិកឡាទីនបានជួបប្រទះដោយវេណេស៊ុយអេឡាពេលនេះទេសុភ័ណ្ឌក្រុមអ្នកជំនាញបានប្រមាណមើលថាបើគ្មានដំណោះស្រាយឆាប់ៗទេនឹងមានពលរដ្ឋវេណេស៊ុយអេឡាដល់ទៅ5លាននាក់រត់ចេញពីស្រុកកំណើតពីពេលនេះដល់ដំណាច់ឆ្នាំ2019ឃើញថានេះជារឿងបន្ទាន់បំផុតដែលលោកម៉ាឌីរ៉ូត្រូវគិតគូរបើមិនដូច្នោះទេលោកនឹងត្រូវធ្លាក់ពីអំណាចដោយការងើបបះបោររបស់ពលរដ្ឋក្នុងស្រុកពលមិនចាំបាច់មានការរុញច្រានបន្ថែមពីបរទេសឡើយអសុផាន់អរគុណគុណធីរ៉ាចំពោះបទអន្តរកម្មនៅថ្ងៃនេះ